ប្រទេសសមាជិកចំចិត្តមិត្ត័យជាបន្តយ៉ាងនេះមកចាប់បាន២បច្ចុប្បន្នភាពប្រចាំថ្ងៃនៃការរីករាលដាជំងឺ Covid-19 នៅក្នុងប្រទេសដែលជាសមាជិកអាស៊ានវិញម្ដងដែលគិតត្រឹមប្រាក់ថ្ងៃទី15ខែកក្កដាឆ្នាំ2022នេះប្រទេសដែលជាសមាជិកអាស៊ានមានអ្នកឆ្លងជំងឺ Covid-19 កើនដល់ជាង32លាន400,000នាក់និងស្លាប់ជាង35,200នាក់ដែលនៅក្នុងនោះប្រទេសវៀតណាមនៅតែជាប្រទេសដែលមានចំនួនអ្នកឆ្លងជំងឺ Covid-19 ច្រើនជាងគេនេះបើតាមការដកស្រង់តែនានៃចេញពី

កត្រឹមម៉ោង8ព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2022ចំនួនអ្នកជំងឺ COVID-19 នៅក្នុងប្រទេសសមាជិកអាស៊ានបានកើនឡើងដល់ជាង32លាន400,000អ្នកហើយក្នុងនោះអាស៊ានក៏មានអ្នកឆ្លងដោយសារតៃជំងឺនេះសរុបជាង35,200អ្នកបើប្រៀបធៀបទៅនឹងតំណិនៃនៃការឆ្លងកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2022ចំនួនអ្នកឆ្លងជំងឺ COVID-19 នៅតំបន់អាស៊ានមានការកើនឡើងប្រមាណជាង20,000អ្នកនេះបញ្ជាក់ តាមដំណឹងពីកិច្ចប្រជុំពតតាមដានការរីរាយរ៉ាវនៃជំងឺកូវីដ19នៅលើពិភពលោក Worldometer វៀតណាមនៅតែបន្តជាប្រទេសដែលមានចំនួនអ្នកឆ្លងច្រើនជាងគេនៅក្នុងចំណោមសមាជិកអាស៊ានទាំងអស់បន្តមកគឺប្រទេសឥណ្ឌូនេស៊ីនិងប្រទេសម៉ាឡេស៊ីខាងក្រោមនេះគឺជារបាយការណ៍នៃការឆ្លងរីរាយរ៉ាវនៃជំងឺកូវីដ19ក្នុងប្រទេសអាស៊ានកាត់ត្រឹមថ្ងៃទី14ខែកក្កដាឆ្នាំ2022វៀតណាមឆ្លងចំនួន10លាន758189 បាត់បង់ជីវិតចំនួន4 13090អ្នកឥណ្ឌូនេស៊ីឆ្លងចំនួន6លាន1235753អ្នកប័ណ្ណបងជីវិតចំនួន1565827អ្នកម៉ាឡេស៊ីឆ្លងចំនួន4លាន685768អ្នកប័ណ្ណបងជីវិតចំនួន355836អ្នកថៃឆ្លងចំនួន4លាន554976អ្នកប័ណ្ណបងជីវិតចំនួន ចំនួន3961នាក់ហ្វីលីពីនឆ្លងចំនួន3.725000382នាក់ប័ណ្ណបងជីវិតចំនួន6641នាក់សង្ហបុរីឆ្លងចំនួន1.569420នាក់ប័ណ្ណបងជីវិតចំនួន1444នាក់មីយ៉ាន់ម៉ាឆ្លងចំនួន6135784នាក់ប័ណ្ណបងជីវិតចំនួន19434នាក់ ឡាវឆ្លងចំនួន241443អ្នកប័ណ្ណបងជីវិតចំនួន757អ្នកប្រ៊ុយណេឆ្លងចំនួន1595759អ្នកប័ណ្ណបងជីវិតចំនួន225អ្នកកម្ពុជាឆ្លងចំនួន136407អ្នកប័ណ្ណបងជីវិតចំនួន3056អ្នក ບໍລິສັດ Mekongland បង់ປະຈຳខែຈັບ2400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດຳជីវិតລິດລຽນແລະຈົກໃຈនៅទីນີ້